ខគោគ្រាន់តែបើកកម្របឆ្នាំងបែបនេះមកបងប្អូនជះក្លិនឈ្ងុយឡើងថាឡើងពេញផ្ទះហ្មងសំខាន់ណាស់យើងងល់ថាដល់សាច់គោរបស់យើងឡើងផុយអញ្ចឹងបងប្អូនហើយស្រូបដាក់ជាមួយនឹងថាមីអូនិយាយពីថាត្រូវជាតិគ្នាខ្លាំងមែនតើបងប្អូនចង់ចេះធ្វើខគោញ៉ាំនៅផ្ទះអីជុំជុំគ្នាអត់ដឹងធ្វើរបៀបម៉េចបងប្អូនអាចសាកវិធីរបស់ខ្ញុំបែបអញ្ចឹងគឺថាងាយស្រួលធ្វើខ្លាំងមែនតើបងប្អូនឲ្យតែមានគ្រឿងផ្សំប៉ុណ្ណេះមកយើងអាចធ្វើបានហើយសំខាន់គ្រឿងផ្សំមាននៅជុំវិញផ្សារនៅចិត្តផ្ទះយើងទេបងប្អូនអាចរកបានអត់មាននៅណាឆ្ងាយសម្រាប់ខ្ញុំខគោដែលឆ្ងាញ់ហ្នឹងជាខគោដែលថាយើងយកសាច់បែបនេះយកមកធ្វើនេះបងប្អូននេះមានជាប់ខ្លាញ់ជាប់អីបែបអញ្ចឹងណាបើបងប្អូនអត់ចូលចិត្តខ្លាញ់អីច្រើននេះបងប្អូនអាចយកសាច់សុទ្ធយកមកធ្វើក៏បានដែរតាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងបងប្អូនយើងហាន់វាស្ដាងបែបនេះអញ្ចឹងទៅយើងទុកវាមួយឡែកអញ្ចឹងទៅយើងមកថាធៀមបន្លែធៀមអីដែរអញ្ចឹងណាសម្រាប់បន្លែហ្នឹងគឺខ្ញុំដាក់តែការ៉ុតហើយបងប្អូនហើយជាមួយនឹងនេះខ្ទឹមបារាំងនិយាយទៅខគោមានខ្ទឹមបារាំងដាក់ចូលជាមួយគ្នាបើថាកាន់តែឆ្ងាញ់បងប្អូនញ៉ាំខគោញ៉ាំអីនេះខ្ញុំចូលចិត្តរសជាតិខគោណាស់ថាមើលទៅក្រហមដិតរសជាតិយើងខ្ជិលជ្រលក់ខ្ជិលអីបងប្អូនអានោះថារសជាតិនេះគឺថាបងប្អូនធ្វើតាមដឹងថាត្រូវហ្មងជំហានបន្ទាប់ហ្នឹងគឺខ្ញុំយកផ្កាច័ន្ទឈើអែមហើយជាមួយនឹងគល់លក្រីស្លឹកក្រូចមិនដេងអីហ្នឹងបងប្អូនយើងយកវាទៅដុតដាក់ចោល15នាទីបងប្អូនដល់ពេលដែលយើងយកវាទៅដាក់ជាមួយនឹងស៊ុបខគោយើងងាស់វាចោលវាថាកាន់តែចេញក្លិនឈ្ងុយកាន់តែថាមានរសជាតិថែមទៀតលីងខ្ទឹមសឲ្យឈ្ងុយទៅយើងចាក់ម្ទេសផ្លោកចិញ្ច្រាំចូលបងប្អូនហើយយើងចាក់សាច់របស់យើងចូលណាលីងរបស់វាហ្នឹងឲ្យថាសាច់របស់យើងហ្នឹងចេញជាតិទឹកចេញវាថាចេញក្លិនចេញអីហ្នឹងយើងលីងវារហូតតើថាសាច់ហ្នឹងវាដាច់ទឹកបែបនេះបងប្អូននេះដាច់ទឹកអស់ហើយអញ្ចឹងយើងអាចបន្ថែមជាមួយនឹងគ្រឿងខគោយើងចូលខ្ញុំដាក់សាតេចំនួន1ស្លាបព្រាចូលដែរបងប្អូនហើយបន្ថែមប្រេងម្ទេសឲ្យកាន់តែក្រហមឆ្ងាញ់អញ្ចឹងណាហើយជាមួយនឹងស្ករត្នោតខ្ញុំដាក់ជាមួយនឹង1ស្លាបព្រាចូលបងប្អូនយើងកូរវាបែបនេះមកខ្ញុំអាចដាក់ជាមួយនឹងម្សៅស៊ុបខ្នុរចូលបានហើយនេះគឺខ្ញុំដាក់ចំនួនកន្លះស្លាបព្រាបាយចូលហើយម្សៅស៊ុបខ្នុរនេះគឺផ្សំពីសាច់មាន់សុទ្ធនិងគ្រឿងទេសល្អជាច្រើនយើងដាក់ចូលកន្លះស្លាបព្រាបាយចឹងទៅគឺថាខគោខ្ញុំកាន់តែមានឱជារសកាន់តែថាឆ្ងាញ់ហ្មងណាម្សៅស៊ុបខ្នុរកញ្ចប់ថ្មីនេះរសជាតិឆ្ងាញ់ដដែលហើយសម្រាប់ការផលិតវិញហ្នឹងគឺផលិតនៅប្រទេសហ្វីលីពីនណាពេលដែលបងប្អូនទិញទៅគឺអាចផលិតនៅលើលេខបាកូដនេះបានគឺផលិតនៅប្រទេសហ្វីលីពីនហើយម្សៅស៊ុបខ្នុរនេះក៏គេមានច្រើនទំហំច្រើនសាយដែលសម្រាប់យើងធ្វើការជ្រើសរើសអញ្ចឹងណាហើយឥឡូវនេះបន្ទាប់ពីដាក់ម្សៅស៊ុបខ្នុរចូលហើយគឺខ្ញុំត្រូវការច្បល់វាចូលឲ្យសព្វអញ្ចឹងទៅហើយយើងអាចចាក់ទឹកចំនួនបរិមាណល្មមចូលបានហើយយើងជាមួយនឹងគ្រឿងដែលយើងបានដុតនេះគឺយើងចាក់ចូលវាអស់មកបងប្អូនរងាស់វាចំនួនកន្លះម៉ោងនៅពេលដែលកន្លះម៉ោងទឹកវារៀងស្រក់យើងដាក់ទឹកបន្ថែមឲ្យថាពុះមកថា10នាទីទៀតទៅគឺរួចរាល់ហើយបងប្អូនខគោនេះគឺដល់ពេលឆ្អិនបន្លែអីនេះយើងស្រឡាញ់បន្លែយើងអាចដាក់បន្លែនឹងបានណាហើយខ្ញុំដាក់ជាមួយនឹងសណ្តែកបដោះជាមួយនឹងខ្ទឹមបារាំងមានអីហ្នឹងយើងចាក់ទឹកស៊ុបចូលមកមានសាច់មានអីចេះបងប្អូនហើយទំនងខ្ទឹមពងអីកុំចោលបងប្អូនខ្ទឹមពងម្ទេសជីរយពីថាខាងក្រោយនេះមកណាច្បាច់ក្រូចឆ្មាជួហិលប៉ុណ្ណឹងមកគឺថារួចជាស្រេចខគោមួយចានដែលថាយើងអាចធ្វើញ៉ាំជុំគ្នានៅផ្ទះកម្មវិធីជប់លៀងឬក៏ជួបជុំបងប្អូនអីហ្នឹងបងប្អូនសាកធ្វើដឹងថាត្រូវម៉ាច់ខគោនេះបងប្អូនចង់ញ៉ាំជ្រលក់នំប៉័ងអីយើងថា